Extreme Power Boom Cambodia គុនខ្មែរគូការពារនៅដើមខ្សែក្រវ៉ាត់កម្ពុជាបារាំងទឹកទី4 Round 4 បាទឥឡូវនេះគណៈការប្រកួតបាគូដណ្ដើមខ្សែកំបាត់គីឡូគុនបាទដើរចូលមកដល់កណ្ដាលទឹកទីកណ្ដាលចូលមកដល់ទឹក4ហ្នឹងណាបាទដើរចូលកីឡាករជឿងល្វីជាអ្នកការពារខ្សែក្បាត់ Extreme ខ្មែរគុនខ្មែរតែជាការការពារលើដំបូងបាទទល់នឹងកីឡាករអាប់ឌុលឡាវ៉ាកាសាលីកីឡាកររបស់បារាំងមកពីក្រុមសៀងហៃគុនខ្មែរប្រទេសបារាំងអាចឡូចឡូចូលកែងបត់មួយសិនរបស់ជឿងល្វីបាទទៅទៀតអាប់ឌុលឡាចឡូចឡូលោកគ្រូអញ្ញាក្រាមជាការប្រកួតបាទលោកគ្រូអូនបថងទាត់ចាប់ជើងជាប់មកជើងសងមកវិញដែរ ជើងសងទៅសងមកដើរចូលក្តាប់ដៃឆ្វេងមួយស្ដាំមួយរបស់អាប់ឌុលឡាអាជើងល្បីដើរចូលអាជើងល្បីយឡខាងឆ្វេងជើងល្បីដឹងហើយណាបាច់អាចដឹងចំណុចខ្លាំងចំណុចខ្សោយរបស់គូបដិបៈហើយបាទចលោទៅចលោមកដូចគ្នាញាក់ទៅញាក់មកដូចគ្នាខៅលុកកែងមួយសិនបាទដើរចូលបាក់កែងកន្លែងនេះអត់ត្រូវទេអត់ត្រូវទេបើត្រូវមិនដឹងយ៉ាងណាទេអាគ្រៀកជាប់អាគ្រៀកជាប់បាទឥឡូវចាប់ដើមដើរចូលអត់ចលោចលោចលោបោះជង្គង់មួយរបស់ជឿងល្វីចាប់ជើងជាប់លុកដាប់ដៃទាត់មកជើងមួយរបស់ជឿងល្វីអាញាក់ទៅញាក់មកចលោចលោចលោទៅចលោមកលុកយល់មកដៃខាងឆ្វេងសិនរបស់អាប់ឌុលឡាជើងល្វីទាត់មកជើងលុកមកដៃខាងឆ្វេងវិញជើងល្វីដើរចូលជើងល្វីដើរចូលបងប្អូនក៏ចាប់ដើមហូរលើកទឹកចិត្តអីយយអាយ៉ាមកឆាករលេខ្លួនតែអាប់ឌុលឡានឹងគាត់លឿនណាស់គាត់លឿនមែនទែនលឿនរហ័សលឿនដូចគ្នា បាទទៅកន្លែងនេះបើវៃក្តាប់ដៃមួយសិនកែងរបស់ជឿល្វីបាទលូកក្តាប់ដៃក្តាប់ដៃសជ័យមួយសិនរបស់អាប់ឌុលឡាអើចលោចលោញាក់ទៅញាក់មកអើជឿល្វីជឿល្វីមករងតែបោះជង្គង់តែបោះអត់ដល់ទេបាត់ជើងក្រោមមួយសិនជឿល្វីដើរចូលជឿល្វីដើរចូលជង្គង់កន្លែងនេះរបស់ជឿល្វីអើជឿល្វីចាប់ជង្គង់ជង្គង់ចាប់បោកកន្លែងនេះអូយបោកជឿល្វីដួលខ្លួនឯងអាប់ឌុលឡាវ៉ាកាសានីបាទអឺទាត់មកជើងរបស់ជឿល្វីកន្លែងនេះអើការតាំងគុំបន្តទៀតទាត់ជើងក្រោមមួយសិន បាទចលោទៅចលោមកបាទដើរចូលដើរចូលជឿល្វីបាយកែងមួយសិនកែងរបស់ជឿល្វីអឺចាប់អោបជាប់កន្លែងនេះគ្រាគ្រាទៅវិញទៅមកលោកគ្រូអញ្ញាក្រាមញែកសិនអើដើរចូលបន្តទៀតដើរចូលក្តាប់ដៃទាត់ទៅជើរបស់ជឿល្វីជឿល្វីបាយកែងមួយទៀតអាយ៉ាអាយ៉ាអាយ៉ាជឿល្វីចូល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 កែងសងវិញណែកែងបកកែងសងទៅវិញដូចគ្នាអត់ឲ្យលើសទេព្រមមកនេះបាទអាប់ឌុលឡាអត់ឲ្យលើសទេអត់ឲ្យលើសទេតែជឿល្វីលេងអីគឺគាត់លេងនឹងដែរឥឡូវដើរចូលដើរចូលក្តាប់ដៃឆ្វេងមួយអាកញ្ឆក់ក្តាប់ដៃខាងឆ្វេងស្ដាំមួយទៀតខុសអាកែងកន្លែងនេះរបស់ជឿល្វីអាដើរចូលដើរចូលដើរចូលអាចប់ទឹកទី ចាប់ទឹក 4 ទី4